ក្រោយមានករណីចម្លងប្រាសាទរួចថៃស្រាប់តែជួបរឿងផ្ទួនផ្ទួនមិនចេះចប់មិនចេះហើយបន្ទាប់ពីផ្ទុះរឿងរ៉ាវទាំងអស់នេះឡើងបងប្អូនជាទីគោរពរាប់អានវាជាប្រភ្នូវឬមួយក៏ជារឿងមួយដែលថៃត្រូវជួបប្រទះដែលបញ្ហាថៃដែលកំពុងតែជួបប្រទះនៅពេលបច្ចុប្បន្ននេះកំពុងតែកើតមានឡើងជាបន្តបន្ទាប់ដោយសារតែប្រទេសថៃ ជួបរឿងរ៉ាវជាពិសេសរឿងផ្ទុះឆេះរោងចក្ររឿងផ្ទុះបាក់ក្របបែករហូតដល់ឆេះរោងចក្រគីមីឆេះរោងចក្រសម្លៀកបំពាក់ឆេះអាគារមួយក្បែរអាគារពេទ្យឆេះមន្ទីរពេទ្យថែមទៀតផងដោយករណីឆេះជាបន្តបន្ទាប់នេះបង្កឲ្យមានករណីព្រួយបារម្ភហើយមហាជនខ្មែរគិតថានេះគឺជាករណីដែលថៃកំពុងតែទទួលរងគ្រោះដោយសារតែយោងទៅតាមអបិយជំនឿមួយ ដែលនៅលើប្រាង្គប្រាសាទអង្គរវត្តបានដាក់បណ្ដាសាចំពោះប្រទេសទាំងឡាយណាក៏ដូចជានៅក្នុងជាតិសាសនាដែលមានករណីសាងសង់ប្រាង្គប្រាសាទកូហ្វីនិងជួបបញ្ហាដូចជាភ្លើងឆេះដូចជារលាយសាបសូន្យដូចជាបាក់បែកប្រាសាទជាដើមនៅក្នុងពេលនេះផងដែរករណីដែលមានការលើកឡើងជាបន្តបន្ទាប់ ជាពិសេសករណីដាក់ទំនាយនៅលើប្រាង្គប្រាសាទអង្គរវត្តជាការរក្សាស្នាដៃដើមនិងគឺជាការរក្សាស្នាដៃរបស់បុព្វបុរសការពារកុំឲ្យមានការលួចចម្លងការពារមិនឲ្យមានករណីលួចអំពីបណ្ដាប្រទេសដទៃយើងងាកមកមើលប្រាសាទអង្គរវត្តរបស់យើងដំបូងឡើយត្រូវបានគេរកឃើញថា ប្រទេសបារាំងគឺមានការសាងសង់ប្រាង្គប្រាសាតអង្គរវត្តមុនគេនៅក្នុងប្រទេសរបស់ខ្លួនហើយក៏មានការអញ្ជើញនៅបណ្ដាប្រទេសជាច្រើននៅលើពិភពលោកដែលជាប្រទេសដាក់អាណានិគមនៅលើបណ្ដាប្រទេសផ្សេងៗដូចជាកាណូសរ៉តអាមេរិកជប៉ុននិងមានប្រទេសបារាំងខ្លួនឯងក៏ដូចជាប្រទេសផ្សេងៗមួយចំនួនទៀតដែលដាក់អាណានិគមនៅលើពិភពលោក បានហើយយកមកទស្សនកិច្ចនៅលើប្រាង្គប្រាសាទអង្គរវត្តដែលមានការសាងសង់ដោយបារាំងស្រាប់តែមានការសាងសង់ហើយធ្វើទស្សនកិច្ចមិនបានយូរប៉ុន្មានប្រាសាទអង្គរវត្តនៅក្នុងប្រទេសបារាំងក៏ត្រូវបានរងនឹងការខូចខាតដោយការទម្លាក់គ្រាប់បែកនៅក្នុងសម័យសង្គ្រាមលោកលើកទី2សម្រាប់នៅក្នុងប្រទេសបារាំងឥឡូវយើងងាកមកមើលប្រទេសមួយទៀតគឺប្រទេសឥណ្ឌា ដែលសុទ្ធតែជាប្រទេសធ្លាប់សាងសង់ប្រាង្គប្រាសាតអង្គរវត្តនៅពេលដែលប្រទេសឥណ្ឌាត្រូវបានលេចឮព័ត៌មានពាក់ព័ន្ធជាមួយនឹងការសាងសង់ប្រាង្គប្រាសាតអង្គរវត្តនៅក្នុងប្រទេសមួយនេះការលួចចម្លងរចនាបថរបស់កម្ពុជានិងគឺជាស្នាដៃគេមរតកក៏ត្រូវទទួលរងនៅឥទ្ធិពលក្តៅខ្លាំងរហូតដល់ជាង40អង្សាសេដែលបណ្ដាលឲ្យប្រជាជនជាច្រើនបាត់បង់ជីវិត ប្រជាជនជាច្រើនខ្វះទឹកប្រើប្រាស់ខូចខាតផ្ទះសម្បែងច្បារដំណាំផ្សេងៗរងនៅភ្លើងឆេះព្រៃជាដើមស្រាប់តែឥឡូវយើងងាកមកមើលថៃវិញម្ដងថៃឯនេះវិញគឺនៅក្នុងពេលនេះគឺទុកផ្ទួនផ្ទួនគ្នាដូចជាទើបតែឆេះរោងចក្រគីមីដែលជារោងចក្រផលិតស្នោមិនត្រឹមតែប៉ុណ្ណោះឆេះមិនទាន់បានមួយថ្ងៃស្រួលបួលផងស្រាប់តែមានករណីបន្ទុះគ្រាប់បែកនៅភាគខាងត្បូងនៅប្រទេសថៃ នឹងឆេះរោងចក្រក្រណាត់ដ៏ធំមួយនៅកណ្ដាលទីក្រុងបាងកកដែលត្រូវបានជម្លៀសប្រជាជនភ្លាមៗឆេះនៅពេលដែលពន្លត់ភ្លាមស្រាប់តែស្អែកឡើងនៅក្នុងថ្ងៃទី9ក៏មានករណីឆេះអាគារមួយក្បែរមន្ទីរពេទ្យត្រូវជម្លៀសប្រជាជនចេញភ្លាមៗដែលនៅក្នុងនោះផងដែរការជម្លៀសចេញដោយសារបញ្ហាអាគារភ័យក៏ត្រូវបានគ្រប់គ្រងបានវិញ ស្រាប់តែនៅក្នុងថ្ងៃទី10ដប់មួយក៏មានករណីឆេះគឺឆេះខ្លាំងមែនទែនឆេះអាគារពេទ្យមួយកន្លែងដែលស្ថិតនៅទីក្រុងបាងកកដែរមរហូតដល់ប្រទេសថៃបានលេចឮដំណឹងនៃការអញ្ជើញតាបោះអេសីនិងស្ដេចសង់យកមកធ្វើការបណ្ដេញនៅឧបទ្រពចង្រៃចេញពីប្រទេសខ្លួនក៏ដូចជាដោះបណ្ដាសារបស់បុព្វបុរសផងដែរ ថៃកំពុងតែផ្ទុះរឿងបន្តបន្ទាប់คล้ายទៅជារឿងមួយដ៏ក្តៅគគុកដែលថៃបានអំពាវនាវបើបន្តបន្ទាប់ឲ្យប្រជាជនខ្លួនបានចាកចេញคล้ายការជំងឺមហារីកពីវត្ថុធាតុដើមផ្សេងៗដែលស្ថិតនៅក្នុងតំបន់អាគីភ័យនេះ
ដែលបណ្ដាលឲ្យប៉ះពាល់បរិស្ថានសហគមន៍ខ្លាំងនិងប្រជាជនជុំវិញរងចាក់ផ្សែងពណ៌ខ្មៅដែលកើតចេញអំពីសារធាតុគីមីបានផ្ទុះចេញនោះនឹងបានចម្រុញឲ្យអាជ្ញាធរក៏ដូចជាអ្នកស្រុកដើម្បីឲ្យជំនឿខ្លួនចេញជាបន្ទាន់ខ្លាចគ្រោះថ្នាក់នឹងចំពោះការស្រូបទាញយកផ្សែងពុលចូលនៅក្នុងខ្លួនក៏ដូចជាមិនអាចបានងូតទឹកភ្លៀងបានថែមទៀតផង ដោយឡែកដោយសារតែអាស៊ីតមានការកើនឡើងខ្លាំងនិងហុយផ្សែងបំពុលបរិស្ថានពេញទីក្រុងហេតុការណ៍នេះផងដែរអគ្គនាយកដ្ឋានត្រួតពិនិត្យការបំពុលបរិស្ថានក៏បានលើកឡើងថាដល់ពេលវេលាដែលសាធារណជនត្រូវជៀសវាងពីព្រោះថាផ្សែងដែលចេញពីរោងចក្រគីមីនោះគឺជាករណីមួយអាចបង្កឲ្យមានករណីពុលបាន បង្កឲ្យមានជំងឺមហារីកនិងត្រូវស្រូបចូលនៅក្នុងខ្លួននោះមិនត្រឹមតែប៉ុណ្ណោះបង្កឲ្យមានជំងឺសាស្បែកផ្សេងៗថែមទៀតផងដែលបង្កឡើងដោយសារធាតុផ្លាស្ទិកឬក៏គីមីដែលឆេះចេញអំពីកន្លែងនេះមិនត្រឹមតែប៉ុណ្ណោះការឆេះនេះធ្វើឲ្យមានករណីជំងឺប្រជាជនចេញជាបន្តបន្ទាប់ជាក់ស្ដែងណានៅក្នុងព្រឹត្តិការណ៍នោះក៏មានរងព្រឹត្តិការណ៍ពីរផ្សេងៗគ្នាទៀត គឺអាគីភ័យផងព្រមទាំងបន្ទូក្របបែកផងនិងអាគីភ័យក៏បានឆាបឆេះជាបន្តបន្ទាប់នៅអាគី8ផងនិងអាគីផ្សេងៗទៀតដែលបណ្ដាលឲ្យប្រទេសថៃកំពុងតែជួបនៅរួងបញ្ហាដោះមិនចេះចប់ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like